ដែរវិញនោះតើទ្រង់មានបានដាក់ទោសអ្នកប្រុសដែរអត់ខ្ញុំថាអ្នកប្រុសគួរតែទៅមកព្រះអង្គម្ចាស់បន្តិចទៅនេះបើសិនជាព្រះអង្គម្ចាស់មិនសំប្រតិអ្នកប្រុសទេការរស់នៅក្នុងវាំងនេះគឺប្រៀបជាដូចនៅក្នុងគុកងងឹតចឹងអ្នកប្រុសជីវិតរបស់ពួកស្នំនៅក្នុងរាជវាំងគ្មានត្រូវការអ្វីក្រៅពីក្តីស្រឡាញ់ពីព្រះអង្គទេបើអ្នកប្រុសធ្វើបែបនេះដល់ព្រះអង្គច្បាស់ណាស់អ្នកប្រុសច្បាស់ជារួមមិនស្រួលទេណា ហើយហើយខ្ញុំមិនបានធ្វើធ្ងន់ធ្ងរណាគ្រាន់តែទាញសក់ព្រះអង្គម្ចាស់នឹងលេងដាច់អស់បីម្ដុំហ្នឹងណាអាណាប្រើឲ្យគេចង់មកលូកលាន់ខ្ញុំទៅអីគ្រាន់តែទាញសាក់ដាច់អស់ប៉ុណ្ណឹងវានៅស្ទើរផងហើយនាងក៏មិនច្បាយបារម្ភដែរមានរឿងអីខ្ញុំនឹងទទួលខុសត្រូវតែម្នាក់ឯងឯង អត់ទេអ្នកប្រុសខ្ញុំមិនមែនចង់បានន័យអញ្ចឹងទេ ហឹមអេសៀវសៀវមើលទៅខាងនោះមើលមិនបានជាគេអ៊ូអរមែនមានរឿងអីមែន អប្រហែលជាចំនួនក្នុងដំណាក់ទៅដឹងអ្នកប្រុសពីព្រោះអីនៅដំណាក់មកគឺឧស្សាហ៍មានរឿងខ្លាំងណាស់ពួកយើងគួរតែត្រឡប់ទៅវិញទៅមិនបាច់នៅពាក់ព័ន្ធទេនាំតែមានរឿងវែងឆ្ងាយ ហឹមមើលចុះនាងនៅក្មេងទេតែល្អូច្រើនជាងម៉ែខ្ញុំទៀតណាបានហើយខ្ញុំចង់ទៅមើលបើនាងអត់ចង់ទៅទេនៅចាំហ្នឹងឯង អេអ្នកប្រុសអ្នកប្រុសហឹមអាសត្វកពឹងវែងបឹងយើងមិនគួរណាយកអញចេញពីផ្ទះបនសោះបើទុកឲ្យអញស្លាប់នៅទីនោះប្រហែលជាល្អ អត់ទេអ្នកនាងនាងខ្ញុំពិតជាគ្មានចេតនាពិតមែនរឿងនេះវាកើតឡើងភ្លាមៗពេកអ្នកនាង មានចេតនាអញ្ចឹងឯងមនុស្សឯងនេះគឺប៉ងមកជាយូរឯងបើសិនជាឯងមិនឲ្យដៃត្រង់គិតថាត្រង់នឹងមករកឯង ខ្ញុំដូចជាមានអារម្មណ៍ថាទស្សនភាពមួយនេះធ្លាប់បានឃើញនៅកន្លែងណាខ្ញុំទើបតែអានរឿងមួយនេះលើកទី1ទេហើយក៏ឆ្លងមកតែម្ដងធ្វើមិនចាំសាច់រឿងច្បាស់ទៅប៉ុន្តែមានអារម្មណ៍ថាប្រហែលប្រហែលពួកអីតាំងពីខ្ញុំចូលមកដូចមិនទាន់បានឃើញតួឯងឯងទេដែលម្នាក់នៅក្នុងវងនោះគឺជាតួសំខាន់បើសិនជាបានឃើញមុខគេតែបន្តិចខ្ញុំច្បាស់ជាចាំវិញជាមិនខានទេ អាសត្វទេរឆានឯងនេះច្បាស់ជារៀបគម្រោងមកយូរឯងរងចាំឲ្យទៅពេទ្យឲ្យយើងមិននៅអានឹងតាក់ព្រះអង្គចាំមើលយើងនឹងឯងស្គាល់រសជាតិដែលហ៊ានក្បាត់ម្ចាស់ ទេទេអ្នកនាងខ្ញុំសុំបខ្ញុំពិតជាគ្មានចេតនា អឺអ្នកប្រុសអាខ្ញុំគិតថារឿងទាំងអស់នេះគ្មានតាក់ទងនឹងពួកយើងទេពួកយើងគួរតែប្រញាប់ត្រឡប់ទៅវិញទៅកុំឲ្យមានរឿងណា ឈប់សិនទៅមើលខ្ញុំនៅមើលបន្តិចទៀតសិនដូចជាមានអីម្យ៉ាងដែលខ្ញុំមិនបានដឹងអ្នកនាងអ្នកនាងសូមមេត្តាសូមមេត្តាស្ដាប់ខ្ញុំផងបានទេរឿងមួយនេះរឿងមួយនេះគឺតម្រូវឲ្យខ្ញុំធ្វើពិតមែនបើខ្ញុំមិនធ្វើទេខ្ញុំក៏ត្រូវស្លាប់អ្នកនាងខ្ញុំមិនដែរខ្ញុំមិនដែរចង់បំភ្លេចគុណអ្នកនាងទេអ្នកនាងសូមវសូមវអ្នកនាងស្ដាប់ខ្ញុំផងទៅអស់របស់យោនេះនេះតួឯងបឋមតាអូមែនហើយហ្នឹងឯងគឺជាតួតែជួបបឋមហើយបានជួបជាមួយនឹងតួថបថៃចុះឥឡូវអាព្រះអាព្រះអង្គចង្រៃនៅណាទៀតអូយគេវាយតួបឋមឡើងបែកក្បាលហូរឈាមអីអូយអាព្រះអង្គនៅណាទេអូយកែទេចូលទៅជួយសិនពីពេលសិនបើនៅទៀតច្បាស់ជាអត់កើតទេណែឈប់ព្រាមស្រ័យមុខចាស់ចាប់បញ្ឈប់អាទង្វើនឹងភ្លាមទៅ អ្នកអ្នកអ្នកប្រុសអ្នកប្រុសចូលទៅធ្វើអីហ្នឹងហឹមឯងឯងឯងទៅជាអ្នកណាមិនមិនបានជាមិនចេះដឹងរឿងយើង អើទៀតហើយអញចេះដឹងរឿងគេខុសរបៀបទៀតហើយចូលលោកណាក៏ដោយនឹងទៅកែប្រាសាច់រឿងគេខ្ទេចអស់លេងយើងស្មានតែស្នំសៀវបារម្ភពីយើងហើយដឹងកំហុសទៅតើតែតាមពិតស្នំសៀវមករកយើងនេះគ្រាន់តែចង់ឲ្យយើងដោះស្រាយរឿងរបស់អ្នកបម្រើទូចតាចម្នាក់ទេនេះស្នំសៀវពិតជាគ្មានបេះដូងគ្មានចិត្តមែននេះទាំងដែលធ្វើឲ្យយើងរបួសប៉ុណ្ណឹងហើយបែរជាមិនបារម្ភអីបន្តិចសោះហូយ ណែត្រាម៉ាចាំនៅស្របទៅព្រះអង្គជួយដោះស្រាយឲ្យខ្ញុំឬក៏អត់ហើយក៏ត្រូវចាំដែរថារឿងដែលខ្ញុំធ្វើទាំងអស់ហ្នឹងគឺតែដើម្បីត្រង់តែម្នាក់ហ្នឹងនេះស្នងសឿកំពុងតែបញ្ចូលយើងឯងអឺយើងពិចារណាមើលក៏បានប៉ុន្តែបើសិនជាស្នំសៀវចង់ឲ្យយើងជួយមែននោះយើងសូមដាក់សំណើខ្លះហើយណាតើស្នំសៀវយកព្រមឬអត់ហើយសំណើអីនិយាយមកតែអត់តាមម្យ៉ាងនេះខ្ញុំមិនរៀបការជាមួយត្រង់ឯងនេះគឺជាលើកទី1របស់យើងហើយ ដែលគេបដិសេធទាំងដែលមិនទាន់បាននិយាយយើងចង់ឲ្យស្នំសៀវទៅបរបាញ់រដូវក្តៅនេះជាមួយយើងបើសិនជាស្នំសៀវបដិសេធយើងក៏មិនអាចជួយអីបានដែរហឹមទៅបរបាញ់ច្បាស់អត់ថាអត់ធ្វើឲ្យខ្ញុំយើងមិនអាចនិយាយថាទេបានទេប៉ុន្តែបើស្នំសៀវមិនយល់ព្រមទេយើងក៏មិនមានវិធីអ្វីដើម្បីជួយទៀតដែរអេសានេះមួយទៅមកស្តៀងអាស្ដាច់នោះដល់ហើយបើយកទាំងពីរនោះមកផ្ទុំគ្នានឹងទៅដូច100%ហ្មងស៊ូមស៊ូគេថាបងប្អូនមកកើតទៀតហើយនៅមិននៅមកចូលរួមខ្លះតតបាននឹងឲ្យលទ្ធផលចេះដឹងរឿងគេពេកអេលោកអាតាមវិធីណាដែលរៀនជិះសេះ1នាទីចេះអត់ ស្នំពូកែនិយាយលេងដល់ហើយដល់ពេល1នាទីឯណាដែលអាចទៅរៀនជិះសេះកើតនោះស្នំពួកកងតបយ៉ាងភាគច្រើនយ៉ាងតិចក៏1ខែដែរក្នុងការរៀនងាប់ហើយគ្រាន់តែជិះសេះសោះហ្នឹងគ្រាន់តែឡើងហើយជិះទៅរួចបាត់ហើយចាំបាច់ទៅរៀនអីយូរមក ក្រអូបដល់ហើយ យើងដូចជាលែងមានអារម្មណ៍ចង់ទៅបោះបាញ់ហើយចង់បដូរមកជារាត្រីទឹកឃ្មុំជាមួយនឹងសំណំសៀវវិញគិតយ៉ាងម៉េចដែរ?